សួស្តីអ្នកទាំងគ្នាខ្ញុំដាញៀលថ្ងៃនេះផតខ្ញុំនឹងធ្វើការមកសម្រាយទៅកាន់រឿងថ្មីមួយទៀតហើយចំណែករឿងមុនវិញគឺថាខ្ញុំកំពុងតែធ្វើបដាហើយក៏ប៉ុន្តែខ្ញុំស្រេចចិត្តថាធ្វើរឿងនេះមុនសិនទៅនិយាយទៅដាក់រឿងហ្នឹងហើយគឺថាទៅធ្វើរឿងចាស់បន្តយកហ្មងកុំភ័យអ្នកទាំងគ្នារឿងចាស់ខ្ញុំធ្វើមិនឲ្យបាន2 3ភាគដែរអ្នកទាំងគ្នាដោយសារតែរឿងហ្នឹងវារៀងខ្លីដែរទេអញ្ចឹងខ្ញុំធ្វើដាក់2 3ភាគចូលគ្នាទៅវារៀងវែងដែរតោះចាប់ផ្ដើមចូលវីដេអូហ្មងទៅបាននៅក្នុងភាគដំបូងភ្លាមដែលយើងគឺបានឃើញអាប៉ែម្នាក់ហ្នឹងគឺកំពុងតែផ្សាយព័ត៌មាននៃគ្រោះមហន្តរាយតកកផងដែរក្រោយមកទៀតសាច់រឿងរបស់យើងគឺបានកាត់ទៅកន្លែងមួយដោយនារីម្នាក់គឺបានហៅទៅកាន់បរិសម្នាក់ទៀតផងដែរដែលគាត់ហ្នឹងគឺមានឈ្មោះថាហានហ្វឹងនៅពេលដែលហានហ្វឹងហ្នឹងគឺបានចេញមកដែលគាត់គឺបានសួរទៅកាន់នាងថាតើនាងហ្នឹងគឺមករកអីដែរយូណាអញ្ចឹងហើយដល់ម្នាក់ស្រីម្នាក់ហ្នឹងគឺមានឈ្មោះថាយូណាបន្តមកទៀតដែលហានហ្វឹងគឺបាននិយាយថានាងគឺគួរតែចូលមកខាងក្នុងសិនទៅព្រោះថានៅខាងក្រៅគឺវាគ្មានសុវត្ថិភាពទៀតនោះទេបន្តមកទៀតដែលយើងនេះគឺបានឃើញថាយូណានឹងគឺទៅថាបហានហ្វឹងតែម្ដងសូម្បីតែហានហ្វឹងនឹងក៏គាត់ឆ្ងល់ផងដែរមិនក៏សក់យូណានឹងគឺលោតមកថាបគាត់ទៅវិញក្រោយមកទៀតហានហ្វឹងនឹងគឺបាននិយាយថាយូណាយើងគួរតែចូលទៅខាងក្នុងសិនទៅព្រោះតែយើងធ្វើបែបហ្នឹងនៅខាងមុខគឺវាមិនល្អនោះទេដោយលឺអញ្ចឹងយូណាគឺបានតបទៅវិញថាហានហ្វឹងលោកគឺមិនបាក់ឆ្ងល់នោះទេថាមិនក៏សក់នាងគឺថាទៅកាន់លោកវិញមូលហេតុនោះគឺថាវាមិនសូវវិញប្រមាណនោះទេក៏តែមូលហេតុដែលនាងនឹងគឺថាទៅកាន់លោកដោយសារតែនាងនឹងគឺថាទុកចិត្តទៅកាន់លោកហើយអញ្ចឹងហើយលោកគឺគួរតែយល់ព្រមទៅខ្ញុំនឹងសក់ចិត្តនៅជាមួយលោកតែម្ដងបន្តមកទៀតដែលយើងគឺបានឃើញថាយូណាគឺបំរុងតែធ្វើវាម្ដងទៀតហើយក៏តែហានហ្វឹងនេះគឺបានតបទៅកាន់នាងវិញថាវាគឺមិនមែនជារឿងល្អនោះទេពីព្រោះថាពិភពលោកកំពុងតែច្បុកច្បល់ហើយពួកយើងគឺមិនអាចធ្វើវាឥឡូវនេះបាននោះឡើយក៏តែយូណាគឺបានតបទៅកាន់ហានហ្វឹងវិញថាបើសិនជាលោកនឹងគឺមិនហ៊ានធ្វើគឺថាលោកគ្រាន់តែបិទភ្នែកទៅគ្រាន់តែហានហ្វឹងគឺបិទភ្នែកភ្លាមអាប៉ែម្នាក់នឹងគឺបានលោតមកតែម្ដងដែលមិនចាំយូរទៀតអាប៉ែម្នាក់នឹងគឺបានសម្លាប់ទៅកាន់ហានហ្វឹងយកហ្មងដោយឃើញអញ្ចឹងយូណាគឺថាភ័យតែម្ដងដោយសារតែនាងគឺគ្មានគោលបំណងសម្រាប់ទៅកាន់ហានហ្វឹងនោះទេដល់ពេលនេះគឺបានតបទៅកាន់នាងថានាងគឺមិនបាក់ខ្វល់នឹងរឿងនឹងនោះទេយើងគឺគួរតែខ្វល់អំពីរឿងពិភពលោកកំពុងតែជួបនឹងគ្រោះមហន្តរាយវិញទៅបន្តមកទៀតដែលយើងគឺបានឃើញថាមានពលឺអ្វីម្យ៉ាងនេះគឺបានលេចឡើងមកតែម្ដងដោយពលឺមួយនឹងវាគឺបានចូលទៅក្នុងរាងកាយរបស់ហានហ្វឹងដូចគ្នាមួយសន្ទុះក្រោយមកហានហ្វឹងគឺបានភ្ញាក់ពីការសន្លប់វិញហើយដោយក៏គឺពិតជាឆ្ងល់ខ្លាំងមែនតើណាមិនក៏គាត់គឺមកដល់កន្លែងនេះទៅវិញហើយបើនិយាយទៅវាមិនអាចទៅរួចនោះទេដោយសារតែពិភពលោកកំពុងតែជួបនឹងការវិនាសមិនក៏សក់ពិភពលោកគឺប្រែប្រួលទៅជាធម្មតាវិញអញ្ចឹងក៏តែរឿងមួយទៀតគាត់គឺពិតជាឆ្ងល់យល់ហ្មងណាមិនក៏ថ្ងៃនេះគឺជាថ្ងៃទី28ទៅវិញហើយតែគាត់នឹងគឺ comeback ពេលវេលាថយក្រោយមែនហ្នឹងមួយសន្ទុះក្រោយមកយើងគឺបានឃើញថាដៃរបស់ហានហ្វឹងគឺបានប្រែទៅជាពណ៌ក្រហមហើយដោយហានហ្វឹងគឺបានគិតក្នុងចិត្តថាតើវានឹងគឺមានរឿងអ្វីកើតឡើងណាមិនគាត់នឹងគឺបាន comeback ពេលវេលាថយក្រោយវិញឥឡូវដៃរបស់គាត់នឹងគឺខ្លាយទៅជាពណ៌ក្រហមហើយគាត់នឹងគឺពិតជាអត់យល់ហ្មងមិនក៏ពិភពលោកគឺប្រែទៅជាអញ្ចឹងវិញមួយសន្ទុះក្រោយមកដែលយើងគឺបានឃើញថាដៃរបស់ហានហ្វឹងគឺប្រែទៅជាពណ៌បៃតងម្ដងហើយដល់ពេលអញ្ចឹងទៅហានហ្វឹងគឺពិតជាឆ្ងល់ខ្លាំងមែនតើណាហានហ្វឹងគឺបាននិយាយថារបស់យកឲ្យមិនក៏ដៃរបស់គាត់នឹងគឺស្រាប់តែប្រែពណ៌ទៀតអញ្ចឹងហើយតែដៃពើក្រហមនឹងគឺវាមានន័យថាម៉េចទៅចំណែកដៃពើបៃតងនឹងគឺវាមានន័យថាម៉េចទៅគាត់គឺពិតជាឆ្ងល់ខ្លាំងមែនតើណាក៏តែវាមិនអីនោះទេចាំគាត់នឹងសាកតេស្តទៅកាន់ដៃរបស់គាត់តែម្ដងថាវានឹងគឺមានប្រយោជន៍អ្វីខ្លះចង្រៃយកឲ្យមិនក៏វានឹងគឺគ្មានរឿងអ្វីកើតឡើងអញ្ចឹងគាត់នឹងគឺសឹងតែបាក់ដៃទៅហើយក៏តែចាំបន្តិចសិនតើធម្មពលមួយហ្នឹងគឺដូចជាក្នុងរឿងម៉ាំងហោដែលគាត់បានមើលមែនហ្នឹងវាមិនអីនោះទេចាំគាត់នឹងសាកល្បងវាបន្តិចទៅបន្តមកទៀតហានហ្វឹងគឺបានកាន់កបិតមួយហើយគាត់នឹងគឺសាកបញ្ចូលធម្មពលរបស់គាត់គឺចូលទៅក្នុងកបិតនឹងសាកមើលនិយាយចំទៅទោះជាហានហ្វឹងគឺខំប្រឹងយ៉ាងណាក៏ដោយក៏កបិតមួយនឹងគ្មានការប្រែប្រួលអ្វីនោះទេដោយគ្មានអ្វីកើតឡើងអញ្ចឹងហានហ្វឹងគឺបានគិតក្នុងចិត្តថារបស់យកឲ្យតើវានឹងគឺកើតអីទៀតហើយមិនក៏គ្មានការប្រែប្រួលអីអញ្ចឹងវាគឺពិតជាពិបាកយកហ្មងធម្មពលមួយនឹងតើវាសម្រាប់ធ្វើអីទៅក្រោយមកទៀតដែលហានហ្វឹងគឺបាននិយាយថាគាត់គឺគួរតែរកអីញ៉ាំសិនទៅមិនបាក់តន់ខ្វល់ពីធម្មពលទាំងអស់នឹងនោះទេបន្តមកទៀតដែលហានហ្វឹងគឺយកសណ្ដែកខៀវមួយកំប៉ុងហើយគាត់នឹងគឺបាននិយាយថាទោះជាសណ្ដែកខៀវគឺជាអាហារសម្រន់ក៏ដោយក៏ប៉ុន្តែនៅពេលដែលព្យុះមហន្តរាយតកមកដល់ច្បាស់ណាស់វាក៏ជារបស់សំខាន់ដូចគ្នាមិនអីនោះទេនៅពេលដែលគាត់នឹងគឺតេស្តធម្មពលរបស់គាត់ហើយគាត់នឹងសាកទៅកន្លែង supermarket តែម្ដងព្រោះថាវាមិនមានពេលយូរទៀតនោះទេគ្រោះមហន្តរាយតកវានឹងមកដល់ឆាប់នេះហើយនៅពេលដែលហានហ្វឹងគឺបាននិយាយចប់គាត់គឺបានប្រើជាមួយនឹងធម្មពលដៃពណ៌បៃតងរបស់គាត់គឺចាប់ទៅកាន់ក្របសណ្ដែកមួយនឹងក្រោយមកទៀតហានហ្វឹងនឹងគឺថាបោះវាចូលក្នុងមាត់របស់គាត់យកតែម្ដងមួយសន្ទុះក្រោយមកក្របសណ្ដែកដែលគាត់នឹងគឺបានដាក់ចូលមាត់របស់គាត់វាគឺស្រាប់តែដុសឡើងយកហ្មងដោយឃើញអញ្ចឹងហានហ្វឹងគឺបាននិយាយថាវាមិនអាចទៅរួចនោះទេតែថាអំពើពើខៀវនេះគឺវាប្រើសម្រាប់អញ្ចឹងមែនក៏ប៉ុន្តែបើសិនជាវាអញ្ចឹងក៏វាល្អដូចគ្នាព្រោះតែគ្រោះមហន្តរាយតកមកដល់ច្បាស់ណាស់ថាអំពើមួយ
នេះគឺវាអស្ចារ្យមែនតើបន្តមកហានហ្វឹងនេះគឺសាកយកផ្លែសណ្ដែកដែលដុះមិញហ្នឹងមកហែកមើលសាកមើលនៅពេលដែលគាត់ហ្នឹងគឺហែកវាមើលវាគឺពិតជាល្អយកហ្មងណាដែលគាត់ហ្នឹងក៏ភ្ញាក់ផ្អើលជាមួយនឹងសមត្ថភាពមួយនេះដូចគ្នាក្រោយមកទៀតហានហ្វឹងគឺបាននិយាយថាមិនអីនោះទេធម្មពលមួយនេះគាត់គឺគួរតែសិក្សានៅពេលក្រោយក៏ប៉ុន្តែឥឡូវនេះគាត់គឺគួរតែទៅ supermarket សិនទៅព្រោះតែគ្រោះមហន្តរាយទឹកកកគឺចិត្តមកដល់ហើយដោយសាររឿងរបស់យើងគឺបានកាត់ទៅកន្លែងមួយដែលមនុស្សកន្លែងហ្នឹងគឺពិតជាអ៊ូអរខ្លាំងមែនតើណាដោយយើងគឺបានឃើញថាហានហ្វឹងក៏នៅកន្លែងហ្នឹងដូចគ្នាដោយហានហ្វឹងក៏បានគិតពីធម្មពលរបស់គាត់ដូចគ្នាថាគាត់ឆ្ងល់ថាអាដៃពណ៌ក្រហមមួយហ្នឹងវាគឺប្រើសម្រាប់ធ្វើអ្វីទៅក្រោយមកទៀតដោយយើងគឺបានឃើញថាយូណាក៏បានដើរមកកន្លែងហ្នឹងផងដែរដោយនាងគឺបានសួរទៅកាន់ហានហ្វឹងថាហានហ្វឹងតើលោកហ្នឹងគឺកំពុងតែដើររកទិញអីវ៉ាន់មែនដោយឃើញចឹងហានហ្វឹងគឺបានគិតក្នុងចិត្តថាអីគេតើយូណាហ្នឹងគឺនៅកន្លែងហ្នឹងដែរមែនហានហ្វឹងគឺអត់តន់ឆ្លើយជាមួយនឹងនាងនោះទេក៏តែគាត់នឹងគឺបានគិតបន្តទៀតថាបើនិយាយចំទៅក្នុងជីវិតមុនរបស់គាត់គឺតែងតែធ្វើឲ្យនាងសប្បាយចិត្តក៏តែមិននឹកស្មានថានាងគឺមានចរិតបែបនេះនោះទេក៏តែបើនិយាយទៅឥឡូវគាត់គឺមិនធ្វើដូចពីមុនទៀតនោះទេដោយសារតែគាត់គឺបានដឹងពីចរិតពិតនាងហើយអញ្ចឹងនាងគឺកុំសង្ឃឹមទៀតឲ្យសោះដោយឃើញហានហ្វឹងក្រោយឆ្លើយអញ្ចឹងយូណាគឺបានមកចិត្តគាត់ហើយនាងគឺបាននិយាយថាតើគាត់នឹងគឺកើតអីមែនណាមិនក៏ហានហ្វឹងឯងនឹងគឺអត់ឆ្លើយជាមួយនាងអញ្ចឹងដោយលឺអញ្ចឹងហានហ្វឹងគឺបានតបទៅកាន់នាងវិញថាឲ្យគាត់នឹងគឺសុំទោសផងណាដោយសារតែថ្ងៃហ្នឹងនាងគឺពិតជាស្រស់ស្អាតយកហ្មងអញ្ចឹងហើយទៅគាត់នឹងគឺភ្លឹកបែបហ្នឹងបន្តមកដល់យូណាគឺបានសួរទៅកាន់ហានហ្វឹងថាតើលោកនឹងគឺទៅទិញអីវ៉ាន់មែនតើនាងនឹងគឺអាចទៅជាមួយបានអត់បាននិយាយចំទៅក្នុងថ្ងៃហ្នឹងនាងគឺពិតជាតនេយកហ្មងណាវាមិនអីនោះទេក្នុងការទៅជាមួយនឹងលោកហានហ្វឹងក៏ប៉ុន្តែត្រូវបានហានហ្វឹងនឹងគឺតបវិញថាវាមិនអីនោះទេគាត់គឺអាចទៅទិញខ្លួនឯងបានណាដោយលឺអញ្ចឹងយូណាក៏ឆ្ងល់ផងដែរមិនក៏ហានហ្វឹងនឹងគឺហ៊ានបដិសេធជាមួយនឹងនាងនាងគឺចាំច្បាស់ណាស់ច្រឹកហានហ្វឹងពីមុនគឺមិនអញ្ចឹងនោះទេមិនក៏ឥឡូវគាត់គឺផ្លាស់ប្ដូរ100 degree អញ្ចឹងនៅពេលដែលហានហ្វឹងគឺបានដើរចេញដែលគាត់គឺបានគិតក្នុងចិត្តផងដែរថាយូណាតើនាងគឺគិតថាគាត់នឹងចាញ់បោកនាងម្ដងទៀតមែននាងគឺកុំសង្ឃឹមអីព្រោះថាគាត់ពេលនេះគឺមិនចាញ់ល្បិចនាងដូចពីមុនទៀតនោះទេបន្តមកទៀតសាច់រឿងគឺបានកាត់ទៅផ្សារទំនើបម្ដងដោយយើងគឺបានឃើញថាហានហ្វឹងក៏បានទិញអីវ៉ាន់នៅកន្លែងហ្នឹងដូចគ្នាដោយហានហ្វឹងគឺបាននិយាយថាច្បាស់ណាស់នៅពេលដែលព្យុះមហន្តរាយទៅកកមកដល់កន្លែងហ្នឹងគឺគ្មានអីវ៉ាន់ទៀតនោះទេបើនិយាយទៅមូលហេតុដែលវាគ្មានអីវ៉ាន់ទៀតនោះដោយសារតែមនុស្សគ្រប់គ្នាគឺថាមកទៅដើមអីវ៉ាន់នៅកន្លែងហ្នឹងអស់ទៅហើយបើកន្លែងទៅមើលហានហ្វឹងវិញដែលគាត់ហ្នឹងគឺកំពុងតែមើលទូរស័ព្ទរបស់គាត់បើនិយាយទៅហានហ្វឹងហ្នឹងគឺថាសើចតាមអ៊ីនធឺណិតតែម្ដងដែលគាត់ហ្នឹងគឺបានសើចថារបៀបរស់រានមានជីវិតនៅក្នុងគ្រោះមហន្តរាយបើនិយាយទៅនៅក្នុង website មួយហ្នឹងក៏បានប្រាប់ទៅកាន់ហានហ្វឹងផងដែររបស់ដែលសំខាន់នៅក្នុងគ្រោះមហន្តរាយនោះគឺមានដូចជាទី1របស់ដែលសំខាន់ជាងគេវាគឺជាម្ហូបអាហារនឹងឯងចំណែកឯទី2វិញវាគឺជាអាររងាឬក៏ជាអាដែលក្រាស់ជាងគេចំណែកឯទី3វិញវាគឺជាឱសថឬក៏ថ្នាំព្យាបាលអីអញ្ចឹងទៅក៏តែបើសិនជាកលេចទៅមើលលុយរបស់គាត់វិញគឺថាវាមិនគ្រប់នៅក្នុងការទិញរបស់ទាំងអស់នឹងនោះទេហើយវាក៏ពិតជាសូយកហ្មងដោយសារតែគាត់គឺត្រូវការរបស់ទាំងអស់ហ្នឹងគឺច្រើនមែនតើក៏តែបើកលេចមើលទៅកាន់លុយរបស់គាត់វិញវាគឺពិតជាតិចយកហ្មងនៅពេលដែលគាត់ហ្នឹងគឺកំពុងតែពិបាកចិត្តហ្នឹងក៏មានមីសេចអ្វីមួយនេះគឺបានលោតមកតែម្ដងនៅពេលដែលហានហ្វឹងគឺថាចូលមើលដោយមានឆាតមួយនេះគឺបានឆាតមកកាន់គាត់ថាអបអរសាទរផងនៅក្នុងឆ្នាំនេះអ្នកនឹងទទួលបានប្រាក់កម្ចីចំនួន 168,800 យ៉នឯណោះដែលឃើញបែបហ្នឹងហានហ្វឹងគឺថាសប្បាយចិត្តខ្លាំងមែនតើដែលមកចាំយូរទៀតគាត់នឹងក៏ដាក់ស្នើសុំដើម្បីកម្ចីតែម្ដងទៅដែលឃើញបែបហ្នឹងហានហ្វឹងក៏មានគំនិតមួយដូចគ្នាគាត់សម្រេចចិត្តថានឹងដោនអេបកម្ចីប្រាក់ទាំងអស់យកតែម្ដងមិនត្រឹមតែប៉ុណ្ណឹងទេគាត់ក៏សម្រេចចិត្តផងដែរថាគាត់នឹងខ្ចីប្រាក់នៅក្នុងអេបទាំងអស់នឹងផងដែរមុននឹងខ្ចីប្រាក់ទៅកាន់ពួកគេហានហ្វឹងគឺបាននិយាយថាឲ្យគាត់នឹងគឺសុំទោសផងច្បាស់ណាស់នៅពេលដែលគ្រោះមហន្តរាយទៅកកមកដល់លុយទាំងអស់ហ្នឹងគឺវាលែងសំខាន់ទៀតហើយនៅក្នុងភាពមួយនេះដែលយើងគឺបានឃើញថាយូណានឹងគឺពិតជាខឹងទៅកាន់ហាន់ហ្វឹងខ្លាំងមែនតើដោយនាងគឺបាននិយាយថាហាន់ហ្វឹងគឺពិតជាហ៊ានយកហ្មងដែលគាត់នឹងគឺហ៊ានអើពើជាមួយនឹងនាងចាំមើលលើក្រោយនាងនៅធ្វើឲ្យគាត់មើលតែម្ដងក្រោយមកទៀតដែលយើងគឺបានឃើញថាហាន់ហ្វឹងគឺបានជិះឡានរបស់គាត់មកពីក្រោយនាងយកហ្មងដែលឃើញបែបហ្នឹងយូណាគឺពិតជាភ្ញាក់ផ្អើលខ្លាំងមែនតើហើយនាងគឺបានសួរទៅកាន់ហាន់ហ្វឹងថាតើនេះគឺជាឡានរបស់លោកមែនដែលហាន់ហ្វឹងគឺបានតបទៅកាន់នាងវិញថានឹងអីវាគឺជាឡានរបស់គាត់តើនាងនឹងគឺមានបញ្ហាអីមែនដែលលើបែបហ្នឹងយូណាគឺពិតជាភ្ញាក់ផ្អើលខ្លាំងមែនតើមិននឹកស្មានថាហាន់ហ្វឹងនឹងគឺមានឡានជិះបែបហ្នឹងនោះទេដោយឃើញបែបហ្នឹងហាន់ហ្វឹងនឹងគឺបានអូតបន្ថែមទៀតថាមិនត្រឹមតែប៉ុណ្ណោះនោះទេប៉ារបស់គាត់នឹងគឺបានផ្ញើលុយយ៉ាងច្រើនឲ្យមកកាន់គាត់ទៀតផងហើយបើនិយាយចំទៅលុយទាំងអស់ហ្នឹងគ្រាន់តែជាលុយបន្តិចបន្តួចសម្រាប់គាត់តែប៉ុណ្ណោះដោយលើបែបហ្នឹងយូណាគឺបានតបទៅកាន់ហាន់ហ្វឹងវិញថាឲ្យនាងនឹងគឺសុំទោសផងដោយសារតែថ្ងៃហ្នឹងគឺនាងមករំខានទៅកាន់ហាន់ហ្វឹងហើយបើនិយាយពីមូលហេតុវិញដោយសារតែនាងនឹងគឺចង់ឲ្យហាន់ហ្វឹងជួននាងទៅសពភីងនៅព្រឹកមិញក៏តែនាងមិនដឹងថាហាន់ហ្វឹងនឹងគឺជួនប៉ារបស់គាត់ទៅពលានយន្តហោះនោះទេអញ្ចឹងឲ្យនាងនឹងគឺសុំទោសផង
ក្រោយមកទៀតយូណាគឺបាននិយាយបន្តទៀតថាតាហានហ្វឹងនេះគេអាចជួយមកកាន់នាងបានអត់ដោយសារតែហានហ្វឹងគឺជាមនុស្សសំខាន់របស់នាងបាននិយាយទៅគ្រាន់តែហានហ្វឹងនឹងគឺជួននាងទៅដើរលេងក៏ដូចជាទៅញ៉ាំអីនៅល្ងាចនេះតែប៉ុណ្ណោះចំណែកឯរឿងមួយទៀតវិញហានហ្វឹងគ្រាន់តែទៅមើលកូនជាមួយនឹងនាងទៅបានហើយដោយលើអញ្ចឹងហានហ្វឹងគឺបានគិតក្នុងចិត្តថាស្រីល្ងងតានាងនឹងគឺគិតថាគាត់នឹងគឺចាញ់បោកនាងទៀតមែននៅពេលគាត់គិតរួចគាត់នឹងគឺបានទៅចាប់ចង្ការរបស់នាងតែម្ដងដោយគាត់នឹងគឺបាននិយាយថាយូណាតានាងដឹងអត់មិនបានគាត់នឹងគឺតែងតែបារម្ភពីនាងដោយសារតែនាងគឺជាមនុស្សសំខាន់សម្រាប់គាត់នឹងឯងដោយលើអញ្ចឹងយូណាគឺបានតបទៅវិញថាមែនហើយសូម្បីតែហានហ្វឹងក៏ជាមនុស្សសំខាន់របស់នាងដូចគ្នាយូណានិយាយតន់ជាប់ផងបើមើលទៅកាន់ហានហ្វឹងវិញគឺថាគាត់រត់ទៅឡានបាត់ហើយបើនិយាយទៅគាត់គឺថារត់ទៅមើលអីវ៉ាន់របស់គាត់នឹងឯងដោយហានហ្វឹងគឺបានតបទៅកាន់នាងវិញផងដែរថាមិនអីនោះទេក៏ប៉ុន្តែគាត់នឹងគឺរវល់ខ្លាំងមែនតើនៅក្នុងថ្ងៃហ្នឹងចឹងហើយគាត់នឹងគឺសុំទៅមុនសិនហើយដោយលើបែបហ្នឹងយូណាគឺបានតបវិញថាវាមិនអីនោះទេនាងក៏ទៅផ្ទះដូចគ្នាក៏ប៉ុន្តែរឿងមួយទៀតនាងនឹងរងចាំទៅកាន់គាត់យកហ្មងណាដោយលើបែបហ្នឹងហានហ្វឹងគឺបាននិយាយតិចថាមិនអីនោះទេអ្វីដែលនាងរងចាំគឺមិនមែនជាគាត់នោះឡើយនោះគឺជាគ្រោះមហន្តរាយដ៏ធំមួយបើនិយាយចំទៅនាងគឺគ្រាន់តែរងចាំបន្តិចទៀតទៅឆាប់នេះគ្រោះមហន្តរាយនឹងមកដល់ទៅហើយច្បាស់ណាស់នាងនឹងដឹងខ្លួននៅពេលនោះថានាងនឹងគឺកំពុងតែគិតអ្វីចំណែកឯរឿងមួយទៀតវិញនាងគឺពិតជាហ៊ានខ្លាំងមែនតើណាដោយនាងគឺបានសម្លាប់គាត់ក្នុងជីវិតមុនលើកនេះគាត់នឹងធ្វើឲ្យនាងមើលតែម្ដងស្អីរបស់យើងគឺបានកាត់ទៅកាន់ផ្ទះរបស់ហានហ្វឹងវិញតែម្ដងដោយយើងគឺបានឃើញថាហានហ្វឹងនឹងគឺកំពុងតែឲ្យគេនឹងគឺរៀបចំអីវ៉ាន់ចូលផ្ទះរបស់គាត់ណាបាននិយាយចំទៅហានហ្វឹងនឹងគឺថាកំងមកគ្រប់យ៉ាងតែម្ដងបើចំណីអាហារវិញគឺថាគាត់គ្មានឲ្យខ្វះមួយនោះទេបើនិយាយចំទៅនៅពេលដែលគេរៀបចំរួចហើយហានហ្វឹងនឹងក៏នៅទុកផងដែរដោយសារតែគាត់នឹងគឺខ្លាចភ្លេចអីវ៉ាន់ទាំងអស់ហ្នឹងក្រោយមកទៀតហានហ្វឹងគឺបានសាកញ៉ាំទៅកាន់អាហារកំប៉ុងមួយបើក៏លេចទៅមើលហានហ្វឹងវិញដែលយើងគឺបានឃើញថាអាហារមួយហ្នឹងក៏ដូចជាមិនឆ្ងាញ់សោះតែម្ដងនៅពេលដែលគាត់នឹងគឺកំពុងតែញ៉ាំគាត់ក៏បាននឹកឃើញរឿងមួយផងដែរគាត់នឹងតែមហូបអាហារទាំងអស់ហ្នឹងទៅលើធម្មពលរបស់គាត់តែម្ដងនៅពេលញ៉ាំរួចហើយហានហ្វឹងគឺបានប្រើធម្មពលរបស់គាត់នៃដៃពើបៃតងកាន់ទៅលើស្រូវយកហ្មងបើនិយាយទៅគ្រាន់តែគាត់កាន់ភ្លាមស្រូវមួយហ្នឹងគឺថាទុំផ្លេតយកហ្មងចំណែកដៃពណ៌ក្រហមរបស់គាត់វិញក៏វាសំខាន់ដូចគ្នានិយាយទៅវាអាចធ្វើឲ្យចំណីដែលឆៅគឺអាចឆ្អិនភ្លាមតែម្ដងដោយឃើញបែបហ្នឹងហានហ្វឹងផ្ទាល់ខ្លួននឹងក៏ភ្ញាក់ផ្អើលជាមួយនឹងសមត្ថភាពទាំងអស់ហ្នឹងដូចគ្នាវានឹងក៏ពិតជាល្អយកតែម្ដងនៅពេលដែលក្រុមមហន្តរាយតកគឺមកដល់បើនិយាយទៅធម្មពលមួយហ្នឹងប្រៀបបានដូចជាគាត់ហ្នឹងគឺមានអ្វីគ្រប់យ៉ាងយកហ្មងមិនថារុក្ខជាតិចំណីអាហារឬក៏សាច់អ្វីនោះទេវាគឺសុទ្ធតែមានទាំងអស់ក្រោយមកទៀតហានហ្វឹងនេះក៏បានកើតថាហេចុះបើសិនជាគាត់នឹងគឺសាក់កាន់វាទៅលើសាច់ម្ដងតើវានឹងគឺមានរឿងអ្វីកើតឡើងនៅពេលរួចហើយហានហ្វឹងគឺបានប្រើជាមួយនឹងធម្មពលនៃដៃពណ៌ក្រហមរបស់គាត់គឺទៅលើសាច់យកហ្មងបើនិយាយទៅគ្រាន់តែហានហ្វឹងនឹងគឺប្រើភ្លាមសាច់មួយនឹងគឺថាឆ្អិនផ្លេតយកហ្មងចង្រៃយយទោះជាវានឹងគឺឆ្អិនមែនក៏តែដៃរបស់គាត់គឺសឹងតែឆេះទៅហើយចុះបើសិនជាគាត់នឹងគឺប្រើធម្មពលទាំងពីរទៅលើវាតើវានឹងមានរឿងអ្វីកើតឡើងហើយមិនបាក់ខ្វល់ច្រើនទេនោះទេឥឡូវគាត់នឹងសាកល្បងមើលតែម្ដងទៅក្រោយមកទៀតហានហ្វឹងនឹងគឺសាកយកធម្មពលទាំងពីរដាក់ទៅលើសាច់នឹងដំណើរគ្នានៅពេលដែលដាក់លើគ្នាវានឹងគឺបានប្រែទៅជាពណ៌មាសមួយសន្ទុះក្រោយមកដែលយើងគឺបានឃើញថាសាច់មួយនឹងគឺបានធំជាងមុនហើយមិនត្រឹមតែវានឹងគឺធំជាងមុននោះទេវាក៏ល្អជាងមុនដូចគ្នាដល់ពេលរួចហើយហានហ្វឹងគឺបាននិយាយថាធម្មពលរបស់គាត់នឹងគឺពិតជាលោយោហ្មងតែប៉ុន្តែគាត់នឹងគឺរស់ស្រួលហើយបើនិយាយទៅគាត់នឹងខ្លាយទៅជា Superman យោហ្មងហើយក៏គ្មានណាគេមកសម្លាប់គាត់ទៀតបានដែរក្រោយមកទៀតហានហ្វឹងគឺបានគិតក្នុងចិត្តថាហើយគាត់នឹងគឺសឹងតែភ្លេចទៅហើយគាត់នឹងគឺត្រូវតែទៅទិញកាំភ្លើងច្បាស់ណាស់នៅពេលដែលក្រុមមហន្តរាយតកគឺមកដល់កាំភ្លើងនឹងគឺពិតជាសំខាន់ដូចគ្នាពីព្រោះថាមនុស្សគ្រប់គ្នាគឺលែងដឹងខុសដឹងត្រូវហើយអញ្ចឹងពួកគេនឹងកាប់សម្លាប់គ្នាដើម្បីយកម្ហូបអាហារតែម្ដងនៅពេលដែលហានហ្វឹងគឺកំពុងតែរៀបម្ហូបអាហារព្រិលនឹងគឺចាប់ផ្ដើមធ្លាក់យកមកតែម្ដងដោយឃើញបែបហ្នឹងហានហ្វឹងគឺបានគិតក្នុងចិត្តថាអីគេតើវានឹងគឺចាប់ផ្ដើមធ្លាក់មកហើយមែនក្រោយមកទៀតសាច់រឿងរបស់យើងគឺបានកាត់ទៅកាន់ទីក្រុងវិញដែលយើងគឺបានឃើញថាព្រិលនឹងគឺកាន់តែធ្លាក់ខ្លាំងជាងមុនទៅទៀតហើយដែលយើងគឺបានឃើញថាហានហ្វឹងក៏នៅកន្លែងហ្នឹងដូចគ្នាហើយគាត់គឺបាននិយាយថាហើយគាត់គឺត្រូវតែរកកន្លែងលក់កាំភ្លើងឲ្យឃើញដោយសារតែពេលវេលាគឺវាមិនសល់ច្រើនទៀតនោះទេទោះជាពេលនេះព្រិលគឺធ្លាក់តិចក៏ប៉ុន្តែពេលក្រោយក៏វាមិនប្រកាសថាធ្លាក់តិចទៀតដែរចំណែករឿងមួយទៀតវិញវាគឺពិតជាពិបាកយកហ្មងដោយសារតែកាំភ្លើងវាគឺជាអាវុធខុសច្បាប់អញ្ចឹងតាមនេះគឺគ្មានណាគេលក់នោះទេក្រោយមកទៀតហានហ្វឹងគឺបានឃើញទៅកាន់អាប៉ែម្នាក់ផងដែរដល់ប៉ែមួយនេះគឺជាបងធំនៅកន្លែងហ្នឹងហើយបើនិយាយទៅអាប៉ែមួយនេះក៏ស្គាល់គេច្រើនដូចគ្នាអញ្ចឹងច្បាស់ណាស់អាប៉ែមួយនេះនឹងស្គាល់អ្នកលក់កាំភ្លើងមិនអីនោះទេអាប៉ែហ្នឹងគឺច្បាស់ជាស្គាល់អ្នកលក់កាំភ្លើងទៅហើយអញ្ចឹងគាត់នឹងត្រូវទៅសួរអាប៉ែហ្នឹងសាកមើលដល់ពេលរួចហើយហានហ្វឹងនឹងគឺបានដើរទៅសេហាយទៅកាន់អាប៉ែហ្នឹងដូចគ្នាដល់ឃើញអញ្ចឹងអាប៉ែមួយហ្នឹងគឺបានហៅថាអូតាឯងហ្នឹងគឺជាសៀវហានមែនដែលហានហ្វឹងគឺបាននិយាយផងដែរថាមែនហើយគាត់ហ្នឹងគឺជាសៀវហានណាគាត់មកជួបទៅកាន់លោកដោយសារតែគាត់ហ្នឹងគឺមានការងារចង់ពិភាក្សាជាមួយនឹងឯងអញ្ចឹងឯងហ្នឹងគឺមកតាមគាត់មកបើនិយាយទៅខ្ញុំអត់សូវយល់កន្លែងនេះនោះទេដោយសារតែប៉ែហ្នឹងគឺហៅទៅកាន់ហានហ្វឹងថាសៀវហានណាក៏តែបើតាមសាច់រឿងដំបូងដល់យូណាគឺបានហៅទៅកាន់ហានហ្វឹងថាហានហ្វឹង
phăng nâng anh chẳng mi tới giờ nó cứ hai con tha han phăng nụ tê đào pe nó cứ ban xua phỏng đây tha cây cá nó cứ chia cây cào vậy tới đây khơi chân han phăng cứ ban thực sập rạp à pe nâng tha mà anh nụ tê cây cào mới nó vì gặp bật chít thom vô món á đâu pe đã anh lử anh nâng cho chật vi nở pe cào mà thì có cả ban rạp tại cả nạp pe nâng phỏng đây tha con nó cứ trai ca cầm phơi á đây lươn chân à pe nó cứ ta nhẹ ba khlang mền tên hai con nó cứ ban xua tha tại nó cứ vô vì thực phơi ấy tới bên dưới ta pe nó cứ ta sray xua tai mà đong đây lươn chân han phăng cái ta hồ chật vô tai mà đong bên dưới tới mùa hai nó đời xa tại han phăng nó cứ khom sập rap có ta pe nó cứ ta sray màu vinh vô tai mà đong chân tới ba hai chỉ con nó bàn tinh nụ tê đời xa con ta pe nó sray nó cứ ta cục khné cứ sưng tại lư ở từ hai đào pe nó cứ ban cho all การ han phăng hai con nó cứ ban vậy tha cầm plug cái chia vót đầm min cừu thna cho bạn nè không niêm dương cái chia pol rọt lò dươngมัน ปรา vót cừu thna បែប នឹង หนู ទេ ចំណាយ រឿង មួយ ទៀត វិញ បើ សិន ជា យើង លក់ អាវុធ ទៅ ឲ្យ ឯង ច្បាស់ ណាស់ ឯង នឹង យក វា ធ្វើ រឿង អាក្រក់ ជា មិន ខាន ដោយ លើ បែប នឹង ហាន ហ្វឹង ក៏ សម្រេច ចិត្ត ថា នឹង បណ្ឌិត រឿង មួយ តែ ម្ដង ដោយ គាត់ គឺ បាន និយាយ ថា ហើយ មូលហេតុ ដែល គាត់ នឹង គឺ ទិញ កាភ្លើង ដោយ សារ តែ គាត់ នឹង គឺ គ្រាន់ តែ យក វា មក ការពារ ខ្លួន តែ ប៉ុណ្ណោះ បើ និយាយ ចំ ទៅ នៅ ថ្ងៃ មួយ នៅ ពេល ដែល គាត់ កំពុង តែ ជិះ កង់ មើល ទេសភាព អា ប៉ែ ម្នាក់ គឺ បាន ព្រុស ស្ករ កស៊ូ របស់ វា នឹង គឺ មក ចំ មុខ គាត់ តែ ម្ដង ដល់ ពេល អញ្ចឹង ហើយ គាត់ នឹង គឺ ពិត ជា ខឹង ខ្លាំង មែនតើហើយ គាត់ នឹង គឺ បាន ទៅ ស្ដី ឲ្យ អាប៉ែ ហ្នឹង នៅ ពេល នោះ គាត់ គឺ ទប់ កំហឹង អត់ បាន នោះ ទេ គាត់ ក៏ ស្ទុះ ទៅ វាយ អាប៉ែ ហ្នឹង ចំ មុខ យក ហ្មង ដល់ ពេល ហើយ អាប៉ែ ហ្នឹង គឺ ដើរ ចេញ ទៅ គាត់ គឺ ស្មាន តែ រឿង មួយ ហ្នឹង គឺ ចប់ ទៅ ហើយ ក៏ តែ គាត់ មិន នឹក ស្មាន នោះ ទេ អាប៉ែ មួយ ហ្នឹង គឺ បាន ទៅ ហៅ គ្នា វា 3 4 នាក់ មក វាយ គាត់ យក តែ ម្ដង បើ និយាយ ទៅ អាពួក ហ្នឹង គឺ ថា វាយ គាត់ ឡើង ហើម មុខ ហើម មាត់ ទៅ ហើយ នៅ ពេល ហ្នឹង ដែល លើ បែប ហ្នឹង អាប៉ែ សក់ លឿង គឺ បាន និយាយ ថា អី គេ តា ពួក ហ្នឹង គឺ ថោក ដល់ ថ្នាក់ ហ្នឹង ផង មែន មិន អី នោះ ទេ ពួក យើង គឺ មិន បាក់ ខ្វល់ ពី រឿង ច្បាប់ អី ទៀត នោះ ឡើយ ឥឡូវ គាត់ នឹង ជួន អញ ទៅ ទិញ កាភ្លើង យក តែ ម្ដង ដើម្បី ឲ្យ ហាន ហ្វឹង ឯង នេះ គឺ ថា ទុក ការពារ ខ្លួន យក ហ្មង ដែល លើ បែប ហ្នឹង ហាន ហ្វឹង គឺ ពិត ជា សប្បាយ ចិត្ត ខ្លាំង មែនតើហើយ គាត់ នឹង គឺ បាន អរគុណ ទៅ កាន់ អាប៉ែ ហ្នឹង ដូច គ្នា នឹង ហើយ អ្នក ទាំង គ្នា ភាគ ទី 3 ក៏ ដូច ជា ភាគ ទី 4 ហ្នឹង ក៏ មាន តែ ត្រឹម នឹង ផង ដែរ ហើយ មួយ ទៀត អ្នក គ្នា កុំភ្លេច ទៅ subscribe នៅ account gaming ខ្ញុំ ផង ហើយ កុំភ្លេច subscribe ក៏ ដូច ជា like នៅ ក្នុង វីដេអូ នេះ ម្នាក់ មួយ ផង អញ្ចឹង ខ្ញុំ អត់ មាន អី និយាយ ច្រើន នោះ ទេ